បត់យូហ្គាមើលទៅស្រដៀងនឹងការម៉ាស្សាសម្រួលសរសៃសរសូងជាទូទៅដែរតែអ្វីដែលលោកអ្នកនាងកំពុងឃើញនេះជាការព្យាបាលជំងឺដោយមិនប្រើថ្នាំឬអូស្ទីអូប៉ាទីការព្យាបាលជំងឺផ្នែកលំនឹងសរីរាង្គតាមការបញ្យល់ពីអ្នកជំនាញការព្យាបាលជំងឺផ្នែកលំនឹងសរីរាង្គអាចអនុញ្ញាតឲ្យធ្វើរោគវិនិច្ឆ័យអំពីរោគសញ្ញាផ្សេងផ្សេងដូចជាសម្ពាធនៅក្នុងទ្រូងការរងទុក្ខផ្លូវចិត្តការសង្ស័យអំពីរោគរបេងការឈឺចាប់ផ្នែកក្បាលដែលពាក់ព័ន្ធជាមួយបញ្ហាមាត់ធ្មេញកង្វះអាហារូបត្ថម្ភឬអំពើហិង្សាជាដើមដូចនេះអូស្ទីអូប៉ាទីកំពុងព្យាបាលនេះណាអូស្ទីអូប៉ាទីកំពុងព្យាបាលអូនឃើញអត់បច្ចេកទេសដែលកំពុងព្យាបាលនោះគឺអត់មានបានឃើញទាំងអស់គាត់តែយកដៃស្ទាបទេប៉ុន្តែហេតុអីបានគាត់ដឹងថាគាត់ត្រូវព្យាបាលកន្លែងហ្នឹងដោយសារពេលដែលគាត់ធ្វើតេស្តទៅឃើញកន្លែងហ្នឹងវាមានបញ្ហាហើយកន្លែងហ្នឹងជាកន្លែងមួយដែលបញ្ជាទាំងអស់ពីក្បាលដល់ចុងជើងក្មេងហ្នឹងអញ្ចឹងកាលណាវាកាំងកន្លែងហ្នឹងគឺធ្វើឲ្យទាំងអស់ផ្លូវចិត្តក្មេងរាងកាយសួតអីហ្នឹងគឺដកដំបានល្អគឺទៅថាវា dysfunction មកនេះថាវាដំណើរការល្អនៅក្នុងខ្លួនយើងហ្នឹងក៏ចលនាទូទៅវាអត់ដំណើរការវាកាំងអញ្ចឹងក៏វាធ្វើឲ្យប៉ះពាល់ទៅលើចលនាធម្មតាឃើញទេការស្ទាបអញ្ចឹងតែកំពុងតែព្យាបាលអូខេញ៉េចាចាចាគេហៅការព្យាបាលចានេះការព្យាបាលឃើញអត់ឃើញអត់ឃើញធ្វើអីទេប៉ុន្តែមានប្រសិទ្ធភាពព្រោះយើងកំពុងតែធ្វើការផ្នែកខាងក្នុងជារឿងថ្មីចេះសម្រាប់អាណាព្យាបាលដែលយកកូនកូនមកទទួលការពិនិត្យព្យាបាលជំងឺលំនឹងសរីរាង្គនៅអង្គការផ្ទះបាយកុមារពួកគេសប្បាយចិត្តនឹងទុកចិត្តត្បិតមិនធ្លាប់ស្គាល់ការព្យាបាលជំងឺប្រភេទនេះក្តីមិននេះគឺឃើញមានលោកចាប់ដិតយកអូនយកទៅធ្វើចောင်းធ្វើយ៉ាងណាចាចាអានឹងយ៉ាងម៉េចទៅវិញអូនមានបញ្ហាអីគាត់ទៅឲ្យលោកចាប់ដិតមើលវាអត់មានដឹងដែរខ្ញុំអត់ស្គាល់ដឹងដែរគាត់គាត់មកធ្វើអញ្ចឹងខ្ញុំទុំឃើញគាត់ធ្វើអញ្ចឹងណាចាគាត់បានប្រាប់ថាអូនមានអាការៈបែបមិនគាត់មានប្រាប់មកគាត់ថាអូខេបានកន្លងមកអូនជួបបញ្ហាឆ្អឹងឆ្អែងអីដែរទេពីអត់មានទេគាត់ថាគាត់ចាក់ថ្នាំទៅគាត់ចេញពងបែកអញ្ចឹងអ្នកគ្រូចាគាត់ចេញចំហាយពងបែកទៅប៉ិនផងឆ្កឹះអញ្ចឹងគាត់បាត់ស្នាមផងចាក់ថ្នាំការពារចាហើយគាត់តែក្រាស់សាយទៅក្រាស់សាយពីរថ្ងៃហ្នឹងចាគាត់ណែអីគាត់ណែឈឺចាអើយខ្ញុំមកទីនេះដើម្បីគេជួយកូនខ្ញុំខាងដោះគោហើយមកពិនិត្យសុខភាពចាបងនេះមានប្រមាណណាកូនថ្ងៃហ្នឹងមកមកអើយមានកូនខ្លះក្មួយខ្លះកូនយកមកតែ2នាក់ទេផឹកប៉ុណ្ណឹងក្មួយក្មួយអឺមិននេះគឺឃើញឡើងទៅកៅអីដើម្បីឲ្យគ្រូប៉ាត់ស្ទាបហ្នឹងគេហៅអីដែរទៅអើយនិយាយទៅគេស្ទាបខ្ញុំអឺអត់ដឹងដែរមិញប៉ុន្តែគេស្ទាបដឹងថាកូនខ្ញុំឈឺអីឈឺអីចឹងណាគាត់ធ្លាក់កជើងហើយអើយគាត់មានជំងឺអំបៅអំបែកអញ្ចឹងណាបងតែគាត់មើលគ្រប់កន្លែងដូចជាជើងកន្លែងដង្ហើមរបស់គាត់ហើយនឹងក្បាលរបស់គាត់អីចឹងណាអ្នកគ្រូអូចិត្តទេនៅពេលដែលបានយកកូនមកឲ្យខាងអង្គការគាត់ពិនិត្យមើលចាហ្នឹងហើយមានអារម្មណ៍ថាធូរចិត្តហើយសប្បាយចិត្តព្រោះអីគាត់ដូចថាគាត់ជំនាញខាងឆ្អឹងឬក៏គាត់ដឹងពីអ្វីដែលនៅខាងក្នុងដូចយើងអត់ដឹងអញ្ចឹងណាគាត់ឲ្យខ្ញុំនឹងព្យាយាមឲ្យដោយសារតែគាត់មានការប៉ែលក្បាលមួយចម្រៀងគាត់រៀងនេះមួយចម្រៀងអញ្ចឹងគាត់ឲ្យខ្ញុំព្យាយាមធ្វើក្បាលគាត់បែបលក្ខណៈពីឆ្វេងទៅស្ដាំពីឆ្វេងទៅស្ដាំរយៈពេល2នាទីជារៀងរាល់ថ្ងៃបើគ្មានកន្លែងព្យាបាលហ្នឹងបងគិតថាបងមានលទ្ធភាពមកមកអូនទៅពិនិត្យមើលកន្លែងពេទ្យណាដែលអស់ថ្លៃអស់លុយអីដែរអត់មានសមត្ថភាពទេសាប្រហែលជាទៅខាងក្រៅប្រហែលជាថ្លៃអញ្ចឹងខ្ញុំអត់មានសមត្ថភាពទេចា
ការព្យាបាលលើកនោះគឺជាការព្យាបាលចុងក្រោយឬក៏មានការណាត់ជួបទៀតជាមួយខាងអ្នកជំនាញរបស់អើយគាត់អត់មានការណាត់ជួបទៀតទេមិញនេះប៉ុន្តែអើតាមដែលដឹងមកថាក្នុងរយៈពេល1ឆ្នាំគឺមាន2ដងតែគាត់មកពិនិត្យចឹងណាបងចាំបងថាលើកក្រោយក៏បងនាំកូនហើយនឹងក្មេងមួយមកទីដែរចាលោកស្រីវិជ្ជបណ្ឌិតសិនសុតិគុណជាអ្នកជំនាញផ្នែកលំនឹងសរីរាង្គជនជាតិខ្មែរទី1និងជាសមាជិកស្ម័គ្រចិត្តនៃអង្គការហត្ថាវិជ្ជសាស្ត្រមកបញ្យលថាអ្វីទៅជាអូទីយ៉ូប៉ាទីការព្យាបាលជំងឺផ្នែកលំនឹងសរីរាង្គនេះគឺអូស្តូប៉ាទីនឹងគឺជាការព្យាបាលដោយដៃព្យាបាលចលនាដោយដៃដែលគ្មានការឈឺចាប់ហើយយើងធ្វើការទៅលើចលនាទូទៅចា៎ហើយកូនក្មេងនេះយើងអត់គិតថាគាត់មានបញ្ហាតែតើតើនៅសាលាអីទេគឺយើងតែតើថាពេលដែលក្មេងកើតមកអញ្ចឹងនៅពេលដែលគាត់កើតមកនៅតាមមកធម្មជាតិមកហ្នឹងវាមានការជួនកាលអាចមានប៉ះពាល់ទៅលើក្បាលប្រអប់ក្បាលប្រអប់អីឬក៏ពេលខ្លះក៏គាត់មានបញ្ហាទៅលើផ្លូវដង្ហើមអីអញ្ចឹងហើយតើតើកដកដង្ហើមសួតក៏អត់ធម្មតាក្បាលក៏អត់ធម្មតាអីក៏មានបញ្ហាអីគិតទៅឲ្យបើអត់អត់ស្រួលអត់ក្មេងអត់ចង់បើអីអញ្ចឹងណាហើយមួយទៀតក៏វាប៉ះពាល់ដែរទៅលើថាអង្គមកថាកូនក្មេងហ្នឹងគាត់នៅក្នុងគ្រួសារដែលរងគ្រោះអញ្ចឹងនៅពេលដែលគាត់នៅមានផ្ទៃពោះហ្នឹងគាត់នៅក្នុងពោះហ្នឹងឪពុកម្ដាយគាត់មានជំនួសនឹងមានហង្សាមានការផិតភ័យអីអញ្ចឹងជាពាក់បំណុលគេអីអញ្ចឹងអញ្ចឹងមានទុកព្រួយហ្នឹងទាំងអស់ហ្នឹងគឺបញ្ជូនព័ត៌មានមកលើកូនតូចហ្នឹងអញ្ចឹងអូសអូប៉ាទីគឺជួយឲ្យក្នុងខ្លួនរបស់គាត់នឹងមានលំនឹងមានការរលាស់អូមិនថាគាត់ខាំងកន្លែងណាមួយមានមិនហៅថាតែខាំងសាលាឬក៏ខាំងសាច់ដុំណាគឺគិតតាំងពីការខាំងទៅលើផ្នែកអារម្មណ៍ដែរចាអញ្ចឹងជួយឲ្យវាមានដំណើរការល្អលោកស្រីវិជ្ជបណ្ឌិតសិនសុតិគុណប្រាប់ថាការព្យាបាលជំងឺលំនឹងសរីរាង្គជារឿងថ្មីសម្រាប់កម្ពុជារហូតដល់អ្នកខ្លះយល់ថាវាជាការព្យាបាលបែបមុនអាគមអមអមផងយើងអត់បានធ្វើចរណៃដែលខ្លាំងគឺយើងព្យាបាលដោយស្ទាបស្ទាបអញ្ចឹងនៅពេលដែលយើងធ្វើបាលព្យាបាលដោយស្ទាបស្ទាបទៅសម្រាប់អ្នកជំងឺគាត់ធូរស្បើយនៅពេលដែលគាត់ធូរស្បើយគាត់ថាអត់ឃើញយើងធ្វើអីសោះថ្នាំក៏អត់ប្រើចុចច្រវាច់អីក៏អត់មានឃើញតែគាត់ធូរអញ្ចឹងគាត់អ្នកខ្លះក៏យល់ថាយើងប្រើមុនអគមតាមពិតមិនមែនទេនេះគឺជាវិជ្ជសាស្ត្រគ្រាន់ថាវិជ្ជសាស្ត្រមួយបែបធ្វើទំនើបនៅស្រុកខ្មែរប៉ុន្តែគេមានយូរណាស់មកហើយនៅប្រាំង30ឆ្នាំជាងហើយអូន7 40ឆ្នាំហើយហើយជំនាញហ្នឹងគេរកឃើញតាំងពីចុងសតវត្សទី19នេះហើយគេចងក្រងសិទ្ធិនៅក្នុងដើមសតវត្សទី20តែខ្មែរគេថ្មីស្ដាចាអញ្ចឹងពួកយើងធ្វើការជាមួយនឹងអូសអូប៉ាជំនាញអូសអូប៉ានេះតែងតែមានសង្ឃឹមពីព្រោះយើងមិនមែនទៅធ្វើនឹងទេយើងធ្វើយូរមកហើយអញ្ចឹងយើងតែងតែតាមដានលទ្ធផលគឺផ្លេងមានភាពល្អប្រសើរហើយចំណែកជំនាញអូសអូប៉ាទីនេះគឺវាឆ្លើយតបខ្លាំងមែនទែនសម្រាប់ក្មេងនៅក្នុងកម្ពុជាយើងដោយសារកូនក្មេងយើងគឺគាត់យើងធ្វើការទៅលើមណ្ឌលក្មេងនៅក្នុងមណ្ឌលណាអញ្ចឹងកូនក្មេងទាំងអស់ហ្នឹងគាត់មានការរងគ្រោះដោយសារតើឪពុកម្ដាយគាត់មានបញ្ហាដឹងនៅណាជីវភាពអត់ល្អអញ្ចឹងទៅមានបញ្ហាហង្សាវាមានបញ្ហាច្បាក់គេមានបញ្ហាខ្វះចំណីអាហារទាំងអស់ហ្នឹងកូនក្មេងដែលកើតមកដោយសារគ្រួសារអត់បានជីវភាពមិនល្អគាត់អត់មានការយល់ដឹងគាត់មានចំនួនក្នុងគ្រួសារទាំងអស់ហ្នឹងគឺធ្វើឲ្យកូនក្មេងធ្វើឲ្យប៉ះពាល់ដល់កូនក្មេងចាអញ្ចឹងកូនក្មេងភាគច្រើនដែលយើងបានព្យាបាលគាត់នេះគឺទី1គឺគាត់ខ្វះចំណីអាហារគាត់ខ្វះក្តីស្រឡាញ់ណាអញ្ចឹងទាំងអស់ហ្នឹងដែលធ្វើឲ្យគាត់មានបញ្ហាហ្នឹងដែលអូសអូប៉ាទ
ីជាអ្នកជួយគាត់ព្រោះតែគាត់ខ្វះក្តីស្រឡាញ់គឺធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់តង់ទ្រូងគាត់ពិបាកដកដង្ហើមខួរក្បាលគាត់ស្ពឹកគាត់ភីងភាំងគាត់ចាប់អីអត់បានទេខួរក្បាលគាត់នោះគឺកៀងហ្មងប៉ុន្តែអូស្តូប៉ាទីជួយមានបច្ចេកទេសមួយផ្នែកវិទ្យាសាស្ត្រដែលព្យាបាលតែដៃទេប៉ុន្តែជួយឲ្យសម្រួលគាត់នៅក្នុងនឹងបានយើងធ្វើហើយយើងតែងតែមើលលទ្ធផលគឺមានប្រយោជន៍ច្រើនអូនមូលហេតុដែលតបៃកុមារស្វាគមន៍ដល់អង្គការវិទ្យាសាស្ត្រហៅថាវិទ្យាសាស្ត្រនេះដើម្បីព្យាបាលកុមារនៅទីនេះដោយសារតែត្រូវជាមួយនឹងគោលដៅរបស់តបៃកុមារដែរគោលដៅរបស់តបៃកុមារមាន3ចំណុចទី1ឲ្យកុមារបានហូបឆ្អែតទី2ជាអានជាសរសេរទី3មានសុខភាពល្អមានសុខភាពល្អនឹងទៀតសោតគឺយើងប្រងសំខាន់ទៅលើអនាម័យនឹងឲ្យបានតែមកបានញ៉ាំបានអីហ្នឹងទៅគាត់បានតែញ៉ាំគាត់បានទៅសាលាគាត់បានអីដែរក៏ប៉ុន្តែសុខភាពគាត់អត់ល្អភ្នែកគាត់មើលអត់ឃើញតែជាគាត់ស្ដាប់អត់ឮអត់ស្អីឮអញ្ចឹងក៏មានបញ្ហាដែរមូលហេតុនេះហើយបានយើងបានអនុញ្ញាតឲ្យអង្គការវិទ្យាសាស្ត្រនឹងពិនិត្យកុមារទៅលើផ្នែកសុខភាពថាកុមារមានប្រមាណអ្នកមានផ្នែកបញ្ហាអីខ្លះគឺពេទ្យគិរីកម្មយើងវិញដើម្បីជួយយើងតាមដាននិងសហការជាមួយនឹងអង្គការវិទ្យាសាស្ត្រដើម្បីធ្វើម៉េចឲ្យកុមារនោះបានទទួលគោលដៅបានគាត់បានទៅរៀនបានហូបឆ្អែតបានទៅរៀនហើយមានសុខភាពល្អទៀតនៅក្នុងនឹងបងដំតិចថាអីទៅជាជំងឺផ្នែកសរីរាង្គអូសធីអូប៉ាទីនេះហេតុអីបានគិតថាព្រោះអីជំងឺនេះគឺអត់សូវដឹងទេនៅស្រុកខ្មែរហើយបានជាគិតថាកុមារនៅផ្ទះបាយកុមារនេះត្រូវការអាការព្យាបាលផ្នែកហ្នឹងចា៎ផ្លែកដោយសារតែខាងអង្គការហាត់ថាវិទ្យាសាស្ត្រនេះគឺគាត់មកគឺគាត់ខ្ញុំសង្កេតឃើញមើលទៅឃើញគាត់ព្យាបាលផ្លែកហើយខ្ញុំក៏បានចូលធ្វើដល់ពីមុនមកពេលដែលខ្ញុំចូលទៅគឺមានអារម្មណ៍ថាផ្លែកគាត់មានអារម្មណ៍ថាទៅពេលដែលយើងជាប់ខ្សែកន្លែងណាមួយគាត់ស្ទាបឲ្យយើងឲ្យបានចលនាដើរស្រួលអញ្ចឹងខ្ញុំគិតថាការងារនេះគឺល្អនៅស្រុកខ្មែរអត់មានសពខ្សែទលំទលាយអំពីបញ្ហាហ្នឹងទេអញ្ចឹងនៅពេលដែលគាត់មកទីនេះគឺចង់បង្ហាញគឺបានបង្ហាញប្រាប់កុមារផងហើយកុមារក៏បានប្រាប់អាណាព្យាបាលរបស់គាត់ដែរឲ្យមកអញ្ចឹងមានកុមារមួយចំនួនមកប្រាប់អាណាព្យាបាលគាត់មកព្យាបាលនៅទីនេះទៅគាត់មាន2ថ្ងៃអញ្ចឹងអាចគាត់អាចមកព្យាបាលនៅទីនេះបានដោយមានកិច្ចកម្រៃទេគឺយើងនៅទីនេះយើងបើកទូលាយឲ្យពួកគាត់ហើយសម្រាប់បងមកគាត់ថាវាស័ក្តិសមហើយវាក៏ត្រូវជាមួយនឹងតម្រូវការរបស់ពួកគាត់ដូចគ្នាដែរបាទបងបាទនៅក្នុងនឹងយើងគាត់ថាស័ក្តិសមនឹងត្រូវតម្រូវការរបស់ពួកគាត់ដោយសារពួកគាត់មួយចំនួននោះគឺគាត់ពេលខ្លះគាត់ជាអ្នករស់ស៊ីទៅតាមផ្លូវពេលខ្លះគាត់ឈឺក៏គាត់មិនអោយតែថាយើងឈឺអីដែរពេលគាត់មកទីនេះគាត់ឈឺគាត់ប្រាប់យើងថាឈឺអញ្ចេះឈឺអញ្ចេះអញ្ចឹងយើងអាចព្យាបាលគាត់តាមពេលវេលានៅក្នុងនឹងការនិយាយជាមួយបងដូចបងពេញចិត្តហើយបាទរដ្ឋតែអង្គការហាត់ថាវិជ្ជានេះគឺបានព្យាបាលនៅតែបាយកុមារនេះជា2 3ដងហើយអញ្ចឹងយើងនៅតែបន្តសហការជាមួយនឹងអង្គការហាត់ថាវិជ្ជានេះតទៅមុខទៀតសង្ឃឹមថាមានសកម្មភាពបែបនេះច្រើនដងនៅក្នុងនឹងបាទមែនតើទៅជាង15ឆ្នាំទៅហើយដែលអ្នកជំនាញផ្នែកលំនឹងសរីរាង្គឬអូស្ទីអូផាតជនជាតិបារាំងបានស្ម័គ្រចិត្តមកបំពេញបេសកកម្មមនុស្សធម៌នៅកម្ពុជាដោយកាលនោះផ្ដើមចេញពីវិជ្ជាបណ្ឌិត3រូបមកពីអង្គការបារាំង Dosco Steocam រហូតដល់មានការបង្កើតអង្គការនៅកម្ពុជាគឺអង្គការហាត់ថាវិជ្ជាសាស្ត្រនៅក្នុងឆ្នាំ2022ដោយមានគ្រូពេទ្យស្ម័គ្រចិត្តមកពីបារាំងរូម៉ានីអេស្ប៉ាញជាដើមបេសកកម្មនៅឆ្នាំ2023អង្គការហត្ថវិជ្ជាបានជួយដល់កុមារកម្ពុជាប្រមាណ2000នាក់នៅក្នុងមណ្ឌលកុមារកំព្រាចំនួនជាង20មណ្ឌលស្ថាប័ននិងសម្រាប់ឆ្នាំ2024លោកវេជ្ជបណ្ឌិត Patrick Chuo អនុប្រធានអង្គការហត្ថវិជ្ជាប្រាប់ថានឹងអាចព្យាបាលកុមារក្រីក្រនិងមានពិការភាពចន្លោះពី3500ទៅ4000នាក់ Pour l'année 2024il y aura ក្នុងឆ្នាំ2024នេះយើងមានបេសកកម្មដែលត្រូវធ្វើចំនួន3ដងហើយនៅក្នុងម្ដងម្ដងនេះមកយើងបានធ្វើនៅក្នុងខែមីនាមេសាយើងធ្វើ2សប្ដាហ៍បន្ទាប់មកយើងធ្វើក្នុងពេលនេះគឺខែកក្កដាចំនួន2សប្ដាហ៍ដែរ
ហើយនៅក្នុងខែវិច្ឆិកាខាងមុខយើងនឹងមានការធ្វើចំនួន4សប្តាហ៍សម្រាប់ការប៉ាន់ស្មានក្នុងរយៈពេលនៃឆ្នាំ2024នេះយើងគិតថាប្រហែលជាយើងអាចធ្វើបាននៅក្នុងចន្លោះ3500នាក់ទៅ4000នាក់សម្រាប់កុមារនៅក្នុងឆ្នាំ2024 Je pense que nous pourrons réaliser entre 3500 et 4000 traitements en tout. Oui. បេសកកម្មគោលបំណងរបស់យើងគឺផ្ដោតសំខាន់ក្នុងការជួយទៅលើការងារពាក់ព័ន្ធជាមួយនឹងកុមារពិការភាពកុមារស្ថិតក្នុងជនក្រីក្រអ្នកដែលមានភាពងាយរងគ្រោះ Nous sommes sans arrêt en train de recevoir des demandes de soins dans d'autres établissements. និយាយរួមទៅខាងយើងក៏បានធ្វើការងារជាមួយមិនមែនត្រឹមតែផ្ទះបាយកុមារទេយើងក៏មានសកម្មភាពជាមួយនឹងកន្លែងផ្សេងផ្សេងដែលគាត់មានតម្រូវការហើយគាត់បានស្នើសុំមកកាន់ពួកយើងដូចជាថ្ងៃនេះជាក់ស្ដែងមាននៅផ្ទះបាយកុមារហើយក៏មកក្រុមទៀតគាត់កំពុងតែនៅក្នុងRapid School ដែលជាកន្លែងសាលារៀនដែលផ្ដល់ការបណ្ដុះបណ្ដាលទៅលើកុមារ Autism ហើយស្អែកនឹងយើងក៏ធ្វើដំណើរបន្តបេសកកម្មរបស់យើងនៅមជ្ឈមណ្ឌលសង្គ្រោះទារកដែលនៅ National Bureau for Infant and Children ហើយបន្តមកនៅថ្ងៃសុខយើងនឹងទៅ PSE ក៏ដូចជាមានសាលាមានអង្គការមួយចំនួនទៀតជាពិសេសគឺនៅសប្តាហ៍ក្រោយយើងនឹងទៅមូលកតាប៉ាងដែលដល់ជូនទៅដល់កុមារនៅទីនោះដែរនៅខេត្តប្រសិទ្ធនោះ La semaine prochaine, nous allons travailler en coopération avec Mloptabang à Sihanoukville. ក្រៅពីការព្យាបាលគោលដៅសំខាន់របស់អង្គការហត្ថាវេជ្ជសាស្ត្រមួយទៀតគឺការបង្រៀនចំណេះជំនាញផ្នែកលំនឹងសរីរាង្គ Osteopath ដល់អ្នកជំនាញសុខាភិបាលខ្មែរនៅតាមមន្ទីរពេទ្យរដ្ឋធំៗផងដែរដូចជាមន្ទីរពេទ្យកាឡាម៉ែតកូម៉ាជាតិមន្ទីរពេទ្យខេត្តកំពង់ចាមបាត់ដំបងនិងខេត្តសៀមរាបជាដើម។